ថ្ងៃនេះដែរបងប្រុសចង់មកសាកជាមួយនឹង chip ថ្មីរបស់ Apple តែម្ដងគឺ M5 ដែលជា chip មួយដែលទើបនឹងចេញក្តៅៗតែម្ដងក្នុងឆ្នាំ2025ដែលបងប្រុសយកជាមួយនឹង spec RAM 24 GB ហើយ storage រហូតដល់1 TB តែម្ដងចឹងអរគុណខ្លាំងមែនទែនបងប្រុសដែលបានទុកចិត្តក៏ដូចជាជួយគ្រប់គ្រងជួយទិញផងដែរបាទនេះបងប្រុសចាប់ផ្ដើមធ្វើការបើកចេញមកហើយបាទជាមួយនឹង M5 របស់យើងចឹងចង់ដឹងថារូបរាងវាទៅជាភ្នែកយ៉ាងម៉េចខ្លះបាទដូចថ្ងៃមុនខ្ញុំបានផុសមួយដែរទាក់ទងនឹង M5 ចឹងណាចឹងបងប្អូនអាចមើលរូបរាងបានថារូបរាងវិញបើថាឲ្យខុសគ្នាគឺមិនខុសគ្នាទេបាទគឺដូចតែគ្នាទេតែអ្វីដែលខុសហ្នឹងគឺខុសជាមួយនឹង RAM ខុសជាមួយនឹង storage អញ្ចឹងណាចឹងបងប្រុសគាត់បានយករឿងធំដែរដើម្បីឲ្យត្រូវជាមួយការងាររបស់គាត់អញ្ចឹងណាស្អាតតែគាត់ពេលខ្លះគាត់ត្រូវកាត់វីដេអូដាក់វីដេអូដាក់អីចូលអញ្ចឹងមកទេអាចថាគួរសមដែរហើយជាមួយនឹង RAM 24 GB នេះគឺស័ក្តិសមខ្លាំងមែនតើបាទគឺប្រើមកញាក់សាច់ហើយជាមួយនឹង M5 chip មួយគ្រឿងនេះបាទអ្វីដែលសំខាន់គឺអេក្រង់ហ្នឹងតែម្ដងអេក្រង់ speaker គឺញាក់សាច់ហើយបាទជាមួយនឹងអេក្រង់ Liquid Retina Display 14 inch នេះគឺតិចភ្នែកតែម្ដងបាទជាមួយនឹង version ថ្មីទៀតគឺ aim ស្រេមតែម្ដងរបស់ Apple មួយគ្រឿងនេះបាទសម្រាប់ពណ៌នេះដែរគឺពណ៌ Space Black ដែលជាពណ៌ពេញនិយមខ្លាំងមែនទែនបាទសម្រាប់ Apple ស៊េរីថ្មីនេះគឺលក់ដាច់ខ្លាំងមែនទែនបាទជាមួយនឹងពណ៌ Space Black នេះឥឡូវបើកចេញមកហើយបាទឥឡូវយើងមើលពីដុំសាករបស់វាវិញយើង Apple មកគឺមិនភ្លេចទេជាមួយនឹងខ្សែសាកក៏ដូចជាដុំសាកផងដែរបាទមិនដូច iPhone នេះ iPhone ឲ្យតែខ្សែមកទេអញ្ចឹងយេអាចថាម៉ែអេមដែរនេះបងប្រុសថាជ្រុលจะទិញឲ្យដាក់ម៉ៅមួយទៀតតែម្ដងទៅបាទពណ៌ពណ៌ខ្មៅនេះគឺស្អាតខ្លាំងមែនទែនបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាអញ្ចឹងចង់បាននេះអាច contact បានបាទអរគុណ។